នេះគឺជាការបកស្រាយតាមបែបវិទ្យាសាស្ត្រដែលថាពេលសត្វខ្លែងស្រាក់យំគឺនឹងមានមនុស្សស្លាប់មែនឬប្រជាពលរដ្ឋខ្មែរពីដើមតែមានអបិយជំនឿជានិច្ចក្នុងការធ្វើអ្វីមួយរហូតមកដល់ពេលបច្ចុប្បន្នអបិយជំនឿក៏នៅតែមានទៅលើអរុគរៈអ្នកតាជំនឿលើសត្វដែលដូនតាខ្មែរតែមានជំនឿថាគឺសត្វតែអាចធ្វើឲ្យមានគ្រោះថ្នាក់ដល់ជីវិតហើយនឹងការរស់នៅរបស់យើងដោយឡែកសត្វខ្លែងស្រាក់គឺជាប្រភេទសត្វស្លាបមួយដែលវាមានរូបរាងស្រដៀងទៅនឹងសត្វទីទុយហើយវាជាសត្វដែលចូលចិត្តចេញរកស៊ីពេលយប់ហើយសត្វខ្លែងស្រាក់នេះផងដែរគឺដូនតារបស់យើងមានអបិយជំនឿខ្លាំងណាស់ដែលគេចាត់ទុកថាវាគឺជាសត្វចង្រៃឧបបត្តិដែលជាប្រភ្នៅមិនល្អដោយវាជាប្រភ្នៅបណ្ដាលឲ្យមនុស្សស្លាប់នៅក្នុងភូមិមូលហេតុដែលដូនតាមានអបិយជំនឿបែបនេះព្រោះថាបើមានអ្នកណាជួយធ្ងន់វាតែងតែបញ្ចេញសំឡេងគួរឲ្យខ្លាចដូច្នេះនៅពេលដែលវាយំម្ដងៗចាស់ៗតែងតែបណ្ដេញវាចេញនិងធ្វើការជេរដើម្បីដាសាវានិងធ្វើការវាយចានវាឆ្នាំងដើម្បីឲ្យវាហើរចេញពីផ្ទះតែបើតាមការសិក្សារបស់អ្នកវិទ្យាសាស្ត្រវិញដែលមានឯកសារចងក្រងរបស់បរទេសពីលោកស៊ុយសេងលីមដែលជាស្ថាបនិកគម្រោងការអប់រំនិងអភិវឌ្ឍសត្វស្លាបកម្ពុជាបានប្រាប់ពីមូលហេតុចំនួន3ចំណុចដែលធ្វើឲ្យសត្វខ្លែងស្រាក់វាយំទី1គឺវាស្រែកដើម្បីឲ្យគេដឹងថាកន្លែងដែលវារស់នៅនោះគឺជាទឹកដីរបស់វាទី2គឺវាស្រែកក្នុងន័យរកគូស្នេហារបស់វាដោយមានក្តីស្រឡាញ់មិនខុសពីមនុស្សនោះទេហើយទី3វាស្រែកនេះគឺគ្រាន់តែជាការជ្រៀងលេងកំសាន្តរបស់វាប៉ុណ្ណោះបើតាមការស្រាវជ្រាវសត្វស្លាប់និងសត្វព្រៃនៅកម្ពុជាបានឲ្យដឹងថាសត្វខ្លែងស្រាក់នេះគឺជាសត្វដែលស្លូតបូតខ្លាំងណាស់ហើយវាថែមទាំងដើរកំចាត់សត្វចង្រៃជាច្រើនទៀតផងដូចជាសត្វកណ្ដុរជាដើមព្រោះថាសត្វកណ្ដុរគឺជាសត្វដែលចង្រៃដែលតែកាត់បំផ្លាញស្រូវនិងដំណាំរបស់គេឲ្យខូចខាតលោកស៊ុយសៃលីមក៏បានបន្តទៀតថាវាគឺជាសត្វដែលចូលចិត្តទោះនៅចិត្តមនុស្សហើយវាទម្លាប់ស្រែកបែបនេះមិនថាមានមនុស្សឈឺឬជានោះទេព្រោះនេះគឺជាធម្មជាតិរបស់វាហើយនៅពេលដែលវាយំស្របពេលដែលមានមនុស្សកំពុងតែមានជំងឺធ្ងន់នោះគឺជាការចៃដន្យតែប៉ុណ្ណោះក៏ប៉ុន្តែយើងពុំអាចហាមឃាត់ឲ្យប្រជាពលរដ្ឋខ្មែរយើងឈប់មានជំងឺបែបនោះនោះទេព្រោះថាជំនឿនេះគឺត្រូវបានចាក់ស្រេះក្នុងគូក្បាលរបស់ពួកគាត់អស់ហើយហើយវាក៏ជាជំនឿរបស់ដូនតាខ្មែរផងដែរគាត់ក៏មានការអាណិតអាសូរទៅដល់សត្វខ្លែងស្រាក់នេះណាព្រោះថាវាជាសត្វដែលស្លូតបូតសោះតែបែរជាមនុស្សគ្រប់គ្នាមានការស្អប់ខ្ពើមនិងជេរបន្តិចវាទៅវិញ